팝송 페스티벌 캠보디. នៅក្នុងពេលនេះសូមស្វាគមន៍មកកាន់កម្មវិធីលំដាប់ពិភពលោកកម្មវិធី Duet Song Festival Cambodia កម្មវិធី Duet Song Festival Cambodia គឺជាកម្មវិធីប្រឡងចម្រៀងច្រៀងជាគូលំដាប់ពិភពលោកដែលផ្តល់ឱកាសសម្រាប់បេក្ខជនដែលមានសម្លេងពិរោះអាជីពមិនមែនជាអ្នកចម្រៀងសម្រាប់ក្តីសម័យរបស់ពួកគាត់ជាឱកាសមាសឱកាសប្រាក់សម្រាប់បេក្ខជនទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាគួររំលឹកផងដែរថាកាលពីសប្តាហ៍ទី1មានបេក្ខជនជាច្រើនបានធ្វើឲ្យតារាចម្រៀងអាជីពទាំង6រូបចាមានការពេញចិត្តក៏ដូចជាមានទំនុកចិត្តហើយផ្ដល់ឱកាសឲ្យពួកគេបានច្រៀងជាគូចម្រៀងជាមួយនឹងតារាចម្រៀងអាជីពទាំង5រូបហើយឡែកចាមានតែលោកវងតារារតនាមួយតែប៉ុណ្ណោះដែលមិនទាន់ចារកឃើញនៅដៃគូចម្រៀងដ៏ស័ក្តិសមចង់អាណិតកថាបានចង់គិតថាឯជីវភាពខ្លាំងរបស់លោកវងតារារតនាកថាបានងាកទៅលើកៅអីក្រោយបាទមើលតែកៅអីខាងក្រោយលឺទាំងអស់បាទមានបេក្ខជនរបស់លោកគង់ចម្រើនបាទមានបេក្ខជនដែលច្រៀងហ្វីតទៅជាមួយនឹងវីឌីណេតចាដល់ទៅ2រូបបាទជាមួយនឹងនីរតនាបាទងាកទៅខាងបាទឈិនមណីក៏មានមួយដែរលីណាហើយងាកទៅខាងវងតារារតនាកៅអីលងឹតឈឹងតែម្ដងចាអត់ទាន់មានសុំបីតែមួយមកពីរើសពេកសង្ស័យរើសពេកចាប៉ុន្តែគាត់ថាត្រូវរើសចឹងឯងដើម្បីឲ្យខ្លាំងឲ្យចាប់ដៃគូឲ្យសមនឹងសលេងរបស់គាត់ចារកក៏បានបត់របៀបហៅថាមនុស្សចេតនាបែបរកក៏បានបែបរកក៏បានហើយក៏លេខទៅមើលចាកៅអីរបស់កញ្ញាឈិនរតនាវិញចាក៏មានបេក្ខជនមួយរូបដែលត្រូវកញ្ញាឈិនរតនាពេញចិត្តផងដែរអ្វីដែលសំខាន់បាទចាំបានកាលពីសប្តាហ៍មុនបាទមីស្ទ័រឆោតចាអូសុខសบายបងចង់ចាំតែម្ដងចាហើយបាទជាពិសេសរតនាគាត់ថាបងចង់ឲ្យអូនឆោតបងឆោតចង់បែកដងបងមកឆោតណាឥឡូវបានឆោតមែនប៉ុន្តែយ៉ាងណាមិញសម្រាប់បេក្ខជនទាំងអស់តាមលក្ខខណ្ឌទោះបីជាការចូលចិត្តសម្លេងរបស់ពួកគាត់ទាំងអស់គ្នាបាទពីតារាចម្រៀងអាជីពទាំង5រូបនៅក្នុងសប្តាហ៍មុនមែនក៏មិនប្រកាសថាពួកគាត់ត្រូវបន្តដំណើររហូតដែរព្រោះថាបើសិនជាតាមលក្ខខណ្ឌតារាចម្រៀងអាជីពទាំង6នាក់គាត់បានពេញគាត់ជ្រើសរើសគាត់ពេញចិត្តជ្រៀងពីបាន6នាក់ជាបេក្ខជនហើយបើសិនជាមានអ្នកក្រោយទៀតគាត់មានសម្លេងល្អជាងពួកគាត់ទាំង6នាក់ហ្នឹងក៏គាត់អាចដោះដូរបានជ្រើសរើសថ្មីបានដែរចាអាចនិយាយបានថានេះគឺជាលក្ខន្តិកៈដ៏ពិសេសនៅក្នុងកម្មវិធីប្រឡងចម្រៀងជ្រៀងជាគូ Duet Song Festival Cambodia មិនធ្លាប់មានពីមុនទេចានេះគឺជាលើកទី1សម្រាប់ប្រទេសកម្ពុជារបស់យើងបាទប្រិយមិត្តទស្សនិកជនសម្រាប់កម្មវិធី Duet Song Festival Cambodia នាំមកជួបលោកអ្នកបាច់មុខជាពិសេសដោយស្រាបៀរវឌ្ឍនាដើម្បីភាពរីករាយអបអរសាទរអរជាវឌ្ឍនា Premium Beer ដាក់កន Premium Dark Beer ផ្ដល់សុវ័យជាមួយរសជាតិនិងគុណភាពមកឆ្លងកាត់ការបង្ហាញជូនដល់ប្រិយមិត្តទស្សនិកជននៅកម្មវិធីដ៏ថ្មីសឡាងបាទមួយនេះ Duet Song Festival Cambodiaក្រៅពីការផ្ដល់ឱកាសសម្រាប់បេក្ខជនដែលមានសម្លេងពិរោះអាជីពមិនមែនជាអ្នកចម្រៀងអ្វីដែលបេក្ខជនត្រូវធ្វើចាមាន2រឿងចាជាពិសេសដើម្បីទទួលបាននូវភាពជោគជ័យនៅលើវិថីមួយនេះ
បងបុលបានជម្រាបហើយគឺមានរឿងពីរយ៉ាងដែលត្រូវធ្វើទី1រឿងទី1គឺបេក្ខជនទាំងអស់ធ្វើយ៉ាងណាឲ្យតារាចម្រៀងអាជីពទាំង6នាក់ពេញចិត្តមានទំនុកចិត្តមកលើពួកគាត់រឿងទី2គឺតម្រូវទៅលើទួលនីតិរបស់តារាចម្រៀងទាំង6រូបធ្វើយ៉ាងណាឲ្យបេក្ខជនមានទំនុកចិត្តលើខ្លួនដើម្បីចាប់ដៃពួកគាត់ឈ្មោះតរុកពារង្វាន់ Duet Song Festival Cambodia ដែលមានទឹកប្រាក់ចំនួន50លានរៀលឥឡូវនេះរងចាំមើលតតាសប្តាហ៍ទី2តារាចម្រៀងកិត្តិយសតារាចម្រៀងអាជីពទាំង6រូបនឹងមានអ្វីមកបង្ហាញជូនដល់ប្រិមត្តទូរទស្សន៍ជនថាតើតារាចម្រៀងអាជីពទាំង6រូបអាចជ្រើសរើសពេញចិត្តសម្លេងរបស់បេក្ខជនមកធ្វើជាដៃគូច្រៀង Fit ជាមួយគ្នាបានល្អឬក៏យ៉ាងណាដូច្នេះសូមជួបជាមួយតារាចម្រៀងអាជីពទាំង6រូបមាននរណាម្នាក់ដឹងថាមានរឿងអ្វីកើតឡើងទៅថ្ងៃខាងមុខនោះទេទោះជាយ៉ាងណាគ្រប់គ្រប់គ្នាត្រូវតែបោះជំហានជាមួយនឹងក្តីសង្ឃឹមប្រះប្រាឱកាសដែលខ្លួនមានឲ្យបានល្អនិងត្រូវបន្តដំណើរឆ្ពោះទៅមុខប្រកបណាទឹកដមសំឡេងគឺជារឿងសំខាន់តែភាពក្លាហានក៏មិនអាចខ្វះបានគ្រប់គ្នាត្រូវយកឈ្នះខ្លួនឯងមុននឹងយើងប្រឹងយកឈ្នះអ្នកដទៃរឿងសាមញ្ញបំផុតក៏អាចជាឧបសគ្គដ៏ស្មុគស្មាញបំផុតនេះជាការប្រឡងប្រជែងក្នុងសប្តាហ៍ទី2ខ្ញុំជឿថាគ្រប់យ៉ាងនឹងប្រែប្រួលហើយគ្រប់យ៉ាងនឹងកាន់តែល្អប្រសើរលោកគុំចម្រើនកញ្ញាឈិនមនិចបាទកញ្ញាវីឌីណេតកញ្ញាឈិនរតនានិងអ្នកចម្រៀងអាជីពមិនទាន់មានបេក្ខជនសោះលោកវងតារារតនារតនាស៊ូស៊ូរតនាស៊ូស៊ូរតនាស៊ូស៊ូថ្ងៃនេះហងសុយចាហងសុយស្វាកាវចាអូយប្លោះពណ៌តែម្ដងចម្រុះពណ៌អូគុំចម្រើនគុំចម្រើនស៊ូស៊ូគុំចម្រើនស៊ូស៊ូបាទមកសុំសុំអរគុណចម្រើនមានយោបល់អារម្មណ៍ដែរបាទបាទសម្រាប់សប្តាហ៍ទី2នេះសប្តាហ៍នេះគឺឃើញថាខ្ញុំនឹងព្យាយាមថ្មីគឺថាដើមយកបាទយកបេក្ខជនតែខ្ញុំពេញចិត្តហើយគាត់ចូលចិត្តចង់ហ្វីតជាមួយនឹងខ្ញុំមិនឲ្យចេញបងវងរតនាទេគឺថាក្អីគាត់ពួកក្អីគាត់ងឹតឈឹងអស់ហើយទេដូចត្រង់ដូចត្រង់មិនដែរដូចត្រង់លះមិនមានដាក់មួយមជុលពីរអីទេមជុលអីគេមជុលអីគេមជុលអីគេបងឆ្នាំឆ្នាំកលាំងអូខេបាទអរគុណឥឡូវសម្រាប់វីឌីណេតស្ងាត់ណាអាទិត្យមុនចម្រើនស្ងាត់ចាអាទិត្យនេះឌីណេតស្ងាត់មកចឹងចានិយាយទៅបងនិយាយពីអារម្មណ៍សប្តាហ៍នេះវិញអាចនិយាយបានថាទៅគេក្តុកក្តុកក្តួលពុះកញ្ជ្រោលនេះក្តុកចាក្តុកក្តួលពុះកញ្ជ្រោលគឺក្តុកក្តួលគាត់ហាចង់ឃើញបេក្ខជនបង្ហាញសមត្ថភាពជាបន្តបន្ទាប់ទៀតចាគេស្ងាត់នឹងស្ងំយកពឹសណែចាប្រាប់ឲ្យហើយតែពេញឲ្យព្រោះហ្មងប្រាប់ឲ្យកុំឲ្យរើសពេកតែរើសពេកប្រយ័ត្នលើក្រោយបបាយ៉ាងគេរើសអស់តែគេរើសអស់ញ៉ាំងប្រយ័ត្នអត់អស់ចុះរតនានេះ2នេះរតនាយល់មិនដែរខ្ញុំបាន2តែឯងឥឡូវយើងចាញ់ខ្ញុំកាត់ហ្មងខ្ញុំសួរថា2នេះហ្នឹងអាចជាផ្លូវជាជំរុះចោលទេបាទអរេ2សួរជំរុះចោលហ្មងសួរអារម្មណ៍សួរបន្លាចបេក្ខជនហ្មងខ្ញុំនៅមើលទៀតបើសិនជាដូចថាតែហ៊ានធ្វើអីផ្ដេសផ្ដាសអត់ស្រួលគេមានធ្វើអីគេជាប់ហើយតែមានអីគេអង្គុយស្ងៀមគេអង្គុយឡើងស្ងៀមស្ងៀមអញ្ចឹងបានថាឲ្យរក្សាសម្លេងរបស់យើងដែរសក្តាមុនយើងល្អហើយហ្នឹងរក្សាឲ្យល្អពូតិចទៀតមានអ្នកល្អល្អមកទៀតអញ្ចឹង
ហើយសួយអូចាប់មកគ្រៀងកុយមានទឹកដកទឹកហើមកថាគ្រៀងប្រៃប៉ុន្តែបងរតនានិយាយពេលគាត់និយាយចប់មកប្រៅគាត់ទោះគាត់បកប្រែមកឡើងវិញបាទធម្មតាយើងនិយាយទៅវាភាសាក៏យើងសម្រាយវាចាបាទនិយាយសក់គ្រៀងភាសាបាទអញ្ចឹងម៉ាណិចវិញម៉ាណិចអារម្មណ៍មិនដែរសប្តាហ៍ទី2ក្រហមឆេះតែម្ដងចានេះខ្ញុំមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនតើដែលឃើញស្នាមញញឹមអ្នកទាំងអស់គ្នាគឺថាជឿជាក់ណាបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែចង់ឃើញបេក្ខជនមកបង្ហាញសមត្ថភាពនិងអាចពិតជាមួយឃើញឥឡូវហើយមកឥឡូវបាទមកឥឡូវទីជានឹងប៉ុន្តែចេះរតនាសង្ឃឹមថាអាចអាចស្វែងរកឃើញឯគូជម្រាបរសាសបានដែររឿងណាអត់ទេនិយាយទៅសរុបសេចក្តីទៅពីសប្តាហ៍មុនខ្ញុំបានសង្កេតឃើញបេក្ខជនខ្លះបាទក៏បន្ទាប់មកក៏បានសង្កេតឃើញក្រុមតារារបស់យើងដែលគាត់មានភាពឆ្វេឆ្វាចបសេចសាចអូគេហៅបានសង្កេតឆ្វេឆ្វាចមូលខ្មាញ់ណាបង្កើតកម្មវិធីឲ្យប្រញេរញ៉ៃទៅដើមគ្នាយើងអត់ចង់អញ្ចឹងហ្មងបាទយើងអត់ចង់ទៅដើមគេអញ្ចឹងហ្មងអញ្ចឹងយើងប៉ះបងគេខ្ញុំសុំកាត់មួយបងប៉ុន្តែសប្តាហ៍មុនដូចបងឆ្វេឆ្វាចជាងគេប៉ុន្តែអត់បានបែកទៅម្នាក់ហ្មងតាំងគាត់មកឆ្វេឆ្វាចបងបែកឆ្វេឆ្វាចទៅគេឆ្វេឆ្វាចឡើងកុំមិនបងគេរហូតទៅបើកមើលម៉ាសាទៀតច្រឡំអ្នកច្រឡំណាមើលវគ្គនេះចង់ឃើញវងតារារតនាជាមួយនឹងគង់ចម្រើនមើលអាចស៊ូមតិមួយគ្នាបានជ្រើសរើសយកបេក្ខជនបានអត់ជាមួយសប្តាហ៍ទី2ហ្នឹងដូចខ្ញុំបានជម្រាបអញ្ចឹងថាខ្ញុំបានសិក្សាអស់ហើយទាំងបេក្ខជនទាំងគ្នាយើងបាទអញ្ចឹងខ្ញុំដឹងថាតិចនិចត្រូវធ្វើមិនអីវគ្គនេះបាទសប្តាហ៍នេះហ្នឹងហ្នឹងឲ្យដឹងឲ្យសប្តាហ៍នេះតើអត់បានគឺវិច្ចប្រវិច្ចហើយតើអត់បានបេក្ខជននេះគឺវិច្ចប្រវិច្ចសំខាន់ពេលខ្លះខ្ញុំអត់ចង់ក្បត់អារម្មណ៍ខ្លួនឯងអញ្ចឹងហ្មងអូខេមកចៃរតនាវិញរតនាខាងបេក្ខជននេះមានបានឆោតឡើយណាខ្លះហើយបាទចាញ៉ៃទៅគឺអត់តន់បានឆោតទេដោយសារតែយើងអត់តន់បានហ្វីតជាមួយគ្នាចាញ៉ៃទៅគាត់ថាខ្ញុំមានអារម្មណ៍ថាខ្ញុំមានទំនុកចិត្តដោយសារតែបេក្ខជនខ្ញុំរើបានមួយមែនប៉ុន្តែគឺសមត្ថភាពគាត់វាលក្ខណៈថាទំងន់តែម្ដងហើយឥឡូវហ្នឹងកំពុងតែរងចាំអត់មើលថាតើបេក្ខជនបេក្ខនារីថ្មីថ្មីហ្នឹងថាសំឡេងបែបណាទៅដែលអាចហ្វីតជាមួយខ្ញុំបន្តទៀតអញ្ចឹងណាចាហើយចង់គិតថាឆោតអាចរក្សាកៅអីបានដែរឬអត់ខ្ញុំនឹងមើលពីភាពជាក់ស្ដែងប៉ុន្តែខ្ញុំជឿជាក់ថាគាត់មិនងាយជ្រុះទេអូប្រិមត្តទស្សនជនដូច្នេះនៅក្នុងសប្ដាហ៍ទី2នេះរងចាំមើលតើតើបេក្ខជនណាខ្លះដែលមានទឹកដកសម្លេងពីរោះកាយវិការក៏សមធ្វើឲ្យតារាចម្រៀងអាជីពទាំង6នាក់ពេញចិត្តចង់ជិះរឿងហ្វីតជាមួយនឹងគាត់អញ្ចឹងសម្រាប់កម្មវិធី Do A Song Festival Cambodia សប្ដាហ៍ទី2សូមចាប់ផ្ដើមDo A Song Festival Cambodia លោកមកជូនជាពិសេសផ្ដាច់មុខដោយដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All Cheers វឌ្ឍនៈ Premium Beer Craft Beer ប្រណិតទឹកខ្មៅ Dragon Premium Dark Beer ដើមសប្បាយជាមួយរសជាតិនិងគុណភាព